ម្រើនពរញាតិញោមបាត់បរិស័ទនេះគឺជាសួនបៃតងដែលនៅក្នុងទីកាមុនហ្នឹងគឺកន្លែងភូមិបពធរនៅអង្គរវត្តបងមុនបានបើកឲ្យប៉ុន្តែដោយបាត់ទៅឥឡូវនេះក៏ចាប់ផ្ដើមបើកឡើងវិញប៉ុន្តែបើតាមនេះគឺទុកសបត់មួយអ្នកគេយក10000រៀលហ្នឹងហើយម្នាក់10000រៀលសម្រាប់លក់សបត់នៅទីនេះហើយអ្នកហ្នឹងហើយនឹងចាប់ផ្ដើមលក់សបត់ហើយចូលមើលទស្សនាប៉ុន្តែมันមានការសំដែងច្រើនដូចមុនទេទៅទៅបើករៀបចំនឹងហើយតែនេះក៏ចូលទៅមើលនៅរូបចម្លាក់សូន7កមូនបោះហើយមានរូបពីបុរាណអប្សរាណានៅតាមការតាំងនៅក្នុងកន្លែងទីនោះបោះនេះគឺមានរូបសំណាក់នឹងហើយមានសូនរូបបោះពីកមូននឹងធ្វើជារូបជនជាតិណាពីសម័យកាលអង្គរក៏ដូចជាសម័យកាលមុនហ្នឹងនឹងមានរូបជនជាតិណាចូលទៅឃើញហើយបងហ្នឹងហើយពុទ្ធបរិស័ទជើងបានទស្សនាទៅឃើញកន្លែងច្រើនបងហ្នឹងពកែសូនរូបហ្នឹងហើយទីនេះគឺថាចាប់ផ្ដើមបើកមុខវិញហើយប៉ុន្តែយើងមិនបានឃើញដូចមុនទេគឺមុនគឺមានការសំដែងឲ្យចូលមើលកន្លែងរូបកមូនសិនបងមុននឹងចូលទៅខាងក្នុងហ្នឹងហើយបកកែធ្វើណាញាតិញោមពុទ្ធបរិស័ទដូចហ្នឹងមើលទៅយើងទស្សនារូបហ្នឹងហើយតាមផ្លូវចូលទៅមានស្អាតស្អាតបងបកកែធ្វើណាឆ្លាក់ជារូបហ្នឹងហើយប្រសងក៏បាននិមន្តទៅមើលណាកន្លែងនោះមានកងតបមានស្អីពីសម័យកាលអង្គរនឹងហើយក៏ដូចជាសម័យកាលមុនមានចិនមានអីទៀតណាខ្ញុំណានឹងហើយគេធ្វើចឹងចូលទៅនឹងហើយមានព្រះមហាក្សត្រខ្មែរយើងពីមុនមកចឹងទៅបោះហើយក្នុងទីនេះគឺមានតាំងរូបច្រើនបោះមានតាំងពីមហាក្សត្រមុនក៏ដូចជាអ្នកគ្រប់គ្រងហើយមានតារាចម្រៀងមានអីចឹងទៅនេះពបាទអង្គឌួងញ៉ឹងណាពបាទអង្គឌួងហើយយើងទស្សនាទៅបងនឹងការសូនរូបនឹងបកែធ្វើបងតាមផ្លូវចូលទៅណាយពុទ្ធបរិស័ទបងប្អូនយើងចង់ធ្វើទស្សនាឥឡូវគេបើកដំណើរការហើយចឹងយើងអាចចូលទៅមើលបានហ្នឹងហើយចូលទៅមើលរូបមើលអញ្ចឹងទៅនេះប្រមាណនរោត្តមសុរាមរិទ្ធបាទណាគឺតែងដោយស្អាតបងហ្នឹងហើយនេះព្រះមហាក្សត្រយ៉ាងនេះណាអញ្ចឹងយើងនឹងបានទស្សនានៅរូបណាហើយមានតារាចម្រៀងតារាកំ្លែងអីទៅនៅក្នុងទីហ្នឹងពីសម័យកាលតន្ត្រីសម័យកាលមុនក៏ដូចជាអីចឹងទៅណានេះគឺយើងទស្សនានេះសម្ដេចបែននុតណាហ្នឹងហើយ
ហើយមកទៀតគឺនេះសម្ដេចព្រះសង្ឃគ្រីជុនណាតបងនឹងដែលគេធ្វើពីក្រមួនដែរព្រះសង្ឃសម្ដេចសង្ឃខ្មែរយើងហ្នឹងហើយសម្ដេចព្រះសង្ឃគ្រីជុនណាតបងណានឹងគឺធ្វើពីរូបក្រមួនសូនណាហ្នឹងហើយនេះអ្នកចំបៃដងវែងប្រឈួនណាបងហ្នឹងហើយណាមានការគូក៏ដូចជាការសូនរូបពីក្រមួនអញ្ចឹងយើងទស្សនាអញ្ចឹងទៅបន្តបោះសត្វតាមផ្លូវទៅហ្នឹងហើយមានហ្នឹងហើយហ្នឹងភីរុំងុយណាអញ្ចឹងគឺមានច្រើនទៀតបងរូបនេះវិធម្មភាពมันបានស្គាល់អស់ទេតែគ្រាន់តែយើងមើលអំពីទិដ្ឋភាពនៅក្នុងទីនេះបងណាចាមនេះជនជាតិចាមណាហ្នឹងហើយមានវិហារមានមនុស្សរស់នៅពីសម័យកាលមុនហើយក៏ដូចជាការគូដូចជាការសូនរូបបែបជនជាតិហ្នឹងហើយភាគតិចការរស់នៅហ្នឹងយើងអាចចូលទៅមើលទស្សនាហ្នឹងបាននៅក្នុងទីនោះឥឡូវគេដាក់សួនហ្នឹងហើយសួនបៃតងហ្នឹងហើយអញ្ចឹងគឺយើងទស្សនាឃើញមានច្រើនហ្នឹងរូបស្អាតស្អាតហើយណែបកកែធ្វើបងដូចជាការដាំទឹកដាំអីមែនតែនហើយផ្ទះជនជាតិការរស់នៅហើយនេះគឺជនជាតិបងយើងទស្សនាបានត្រឹមតែរូបនឹងទេបងដល់នឹងគឺវាមិនបានអ៊ូអរដូចមុនតែក៏ចាប់ផ្ដើមដំណើរការបើកទៅយើងអាចចូលទៅមើលបានបងនៅអង្គរវត្តហ្នឹងហើយនេះគឺតារាចម្រៀងពីសម័យកាលមុនហ្នឹងហើយណាអញ្ចឹងគឺពុទ្ធបរិស័ទយើងអាចទស្សនាឃើញហើយបងនឹងតារាចម្រៀងណានឹងសិនស៊ីសមុទ្រនឹងរុសរៃសធាណាគឺតែងគេធ្វើពីក្រមួនណាបងអ្នកមានសម័យមុនណាណានៃគ្រូសាសុភមង្គលណាគេមានការតែងអញ្ចឹងបងនឹងឯនៅក្នុងរូបភាពទាំងអស់នេះមានច្រើនបងណាយើងមើលតាមហ្នឹងទៅណាពុទ្ធបរិស័ទយើងបើពុទ្ធបរិស័ទបានទៅមើលក៏ល្អហើយនេះតាមទាហានកងតបមេទាហានការគ្រប់គ្រងពីសម័យកាលមុនហ្នឹងហើយមកដល់សម័យកាលលើហ្នឹងក៏មានតែងតាំងមានរូបមានអីចឹងដែរអញ្ចឹងយើងបានទៅទស្សនាអញ្ចឹងទៅប្រហែលឃើញអំពីទិដ្ឋភាពនៅក្នុងរូបទាំងអស់ហ្នឹងក៏ពុទ្ធបរិស័ទយើងបានស្វែងយល់ប៉ុបានស្វែងយល់ទៅក៏ឃើញថាយ៉ាងណានឹងតាមនៃការទស្សនារបស់យើងរៀងខ្លួនតែប៉ុណ្ណោះហើយនេះគឺរូបចម្លាក់ប៉ុរូបចម្លាក់ចូលទៅមានរូបចម្លាក់អប្សរានឹងកលែងសម័យសាងសង់អង្គរហ្នឹងហើយពីសម័យអង្គរមនុស្សរស់នៅណាយ៉ាងម៉េចហ្នឹងគឺមានសូនរូបណាមានសូនមានគូអីទៅតាម
ការពូកែពោជទេស៣របស់ខ្មែរយើងដែលបានរៀបចំនៅកន្លែងតំបន់អង្គរបស់ហើយពុទ្ធបរិស័ទយើងនឹងទស្សនាទៅហើយសួរគេទៅណាសួនបៃតងនៅឯណានឹងហើយយើងនឹងទៅកំសាន្តនៅទីនោះទៅអាចឃើញរូបទាំងអស់នេះបានពុទ្ធបរិស័ទឃើញហើយបងនឹងឲ្យរូបភាពទាំងអស់នេះដែលយើងបានទស្សនាតែឃើញនឹងឲ្យរូបដែលពុទ្ធបរិស័ទយើងឃើញតាមទស្សនភាពទាំងអស់នេះគឺមានសភាពយ៉ាងណាយ៉ាងណាគឺពុទ្ធបរិស័ទយើងនឹងបានដឹងបើឲ្យរូបនេះគឺតាមក្លងទ្វារតាមអីហ្នឹងគឺមានច្រើនតាមការក្បោកបៃរចនាហើយមានធ្នូស្នាអីសង្គ្រាមពីមុនមកនឹងនៅបន្សល់ទុកឲ្យយើងបានមើលដឹងស្គាល់អំពីទីហ្នឹងបងដែលមានប្រតិកម្មអ្វីដែលនៅតាមសម័យកាលមុនណាអង្គរហ្នឹងតែយ៉ាងម៉េចយ៉ាងម៉េចគឺមាននៅក្នុងនេះទាំងអស់បងអាភិភិមមិនសូវបានជាដឹងនៅក្នុងរូបទាំងអស់ហ្នឹងប្រមាណទេតែគ្រាន់តែថតទៅសម្រាប់បងប្អូនខ្មែរយើងពុទ្ធបរិស័ទយើងអ្នកទស្សនានៅរូបទាំងអស់នេះដែលមិនបានទៅហើយពុទ្ធបរិស័ទដែលបានទៅគឺឃើញពីទិដ្ឋភាពនៅសម័យអង្គរយ៉ាងម៉េចយ៉ាងម៉េចគឺយើងបានដឹងទាំងអស់គ្នាព្រោះឲ្យលើកដុំថ្មសាងសង់អង្គរវត្តយ៉ាងម៉េចយ៉ាងម៉េចអូសនេះព្រោះខំប្រឹងហ្នឹងហើយគឺមនុស្សសាច់មិនមិនណាបងហ្នឹងហើយគឺដឹកឃើញពីដូនតាយើងដែលខំប្រឹងសាងក៏ហ្នឹងគឺស្នាដៃបន្សល់ទុកឲ្យយើងនៅសម័យកាលនេះគឺអស្ចារ្យបងហ្នឹងហើយណាឃើញទេបងហ្នឹងមានដាប់រូបដាប់អីសូនធ្វើតម្រំតែបានក៏ហ្នឹងគឺមិនងាយទេបងហ្នឹងហើយគឺការសាងសង់ហើយថាពុបពបរោះរបស់យើងពីមុនមកហ្នឹងបានបន្សល់ទុកបងហើយនេះគឺមានស្គរមានអីចឹងទៅបងរូបសត្វហ្នឹងហើយក៏បានចូលទៅខាងក្នុងបងមើលកន្លែងសូនរូបក្មួនហើយក៏បានធ្វើដំណើរចូលទៅខាងក្នុងបងទៅខាងក្នុងហ្នឹងពីមុនមានសំដែងមានអីកន្លែងភូមិជនជាតិកន្លែងមើលសត្វសំដែងឯច្រើនដែរតែឥឡូវហ្នឹងក៏បានបើកហើយប៉ុន្តែมันមានការសម្ដែងដូចមុនទេហ្នឹងហើយញាតិញោមពុទ្ធបរិស័ទនេះគេដាក់ហ្នឹងហើយណាគេដាក់ផែនទីសម្រាប់ចូលទៅគេណែនាំយ៉ាងម៉េចគឺយើងមើលនៅក្នុងទីហ្នឹងហើយនេះក៏មានសិស្សសាលាមានអីគេមកសិក្សាកន្លែងមើលអីចឹងទៅគ្រូនាំមកមើលហើយសិក្សានៅកន្លែងហ្នឹងណាខ្ញុំគណៈអាភិបបាននិមន្តទៅកន្លែងនឹងក៏បានទស្សនាមើលនៅខាងក្នុងបងនៅខាងក្នុងនឹងមានសាសនាមានអីចឹងទៅហើយមានអ្នកលេងភ្លេងតាមផ្លូវចឹងណាបងហ្នឹងហើយពួកសាសនានេះគឺជាទិដ្ឋភាពនៅខាងក្នុងបងអាត្មាទៅនឹងចង់សាសនាគេមកសិក្សាកម្មសិក្សាណាបងហ្នឹងហើយនៅខាងក្នុងហ្នឹងហើយទៅមើលក្នុងទិដ្ឋភាពខាងក្នុងច្រើនទៀតនឹងមានអ្វីអ្វីញោមពុទ្ធបរិស័ទតាមដាននេះផែនទីគេថាសួនបៃតងអង្គរបងហ្នឹងហើយយើងទៅមើលទាំងអស់គ្នាទៅបង
ហ្នឹងហើយនោះដើរទៅនោះមានផ្ទះទឹកមានផ្ទះអីកន្លែងគេសំដែងពីមុនមកកាលអាត្មាមកមុនបានចូលទៅដែរគឺមានគេសំដែងច្រើនបងនឹងលេងអីចឹងទៅមានពួកជនជាតិមានអីចឹងទៅបងមានមនុស្សម្នាច្រើនតែលើហ្នឹងគឺថាมันបានសំដែងដូចមុនក៏ប៉ុន្តែយើងអាចដើរមើលបានបងនៅមានរូបសំណាក់មានអីចឹងទៅណាមានតែងខ្លាឃ្មុំហ្នឹងគុណចាស់ថតហ្នឹងហើយហើយចូលទៅខាងក្នុងបងមានសួនច្បារសួនឯស្អាតណាហើយមានធ្វើអំពីកងោកធ្វើអីចឹងដែរណាញ៉ឹងណាណាតែងរូបតែងអីធ្វើក្នុងសួនច្បារសួនឯមានទិដ្ឋភាពស្អាតបងហ្នឹងហើយហើយនេះកងោកបងចូលទៅឃើញកងោកប៉ុណ្ណាណៃកងោកកងោកធ្វើអំពីស្មៅវិញដែរណៃបងហ្នឹងហើយសពនិមិត្តទេតែពកែតែងស្អាតដែរបងហើយដើរមើលក្នុងទីនេះមានរូបតំណាងដូចជានៅក្នុងព្រំរាជវាំងហ្នឹងហើយវាំងនៅភ្នំពេញប៉ុន្តែយកមកដាក់នៅក្នុងទីនេះបងហ្នឹងវាំងវាំងស្ដេចណាញោមពុតបោះសាទទស្សនាមើលបងឃើញស្អាតទេហ្នឹងហើយនៅក្នុងទីនេះបងណាហើយមានមនុស្សម្នាច្រើនបងដែលគេទំនេរទៅក៏គេមកដែរសះស្លាយចឹងមកមើលចឹងទៅហ្នឹងហើយនេះវាំងប៉ុណ្ណាវាំងតែថ្មមកនេះគឺវាមិនតាន់មានមនុស្សដោយសារមិនចំថ្ងៃដែលមនុស្សមកច្រើនព្រោះមកច្រើនអាចមានថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងហើយហ្នឹងហើយនេះវាំងប៉ុណ្ណាបរមរាជវាំងហ្នឹងគេធ្វើទូចដែរទេប៉ុន្តែយើងថតចេះទៅមើលទៅនេះដើរមើលវាំងប៉ុណ្ណានឹងហើយចូលមកដល់នេះបន្តទៅទៀតយើងទៅទស្សនានៅរូបផ្សេងផ្សេងទៀតបងប៉ុន្តែនេះវាយូរឲ្យពុតបោសាត់មើលវាំងហ្នឹងណាតាំងកពិតនៅភ្នំពេញមានហើយតែគេធ្វើអញ្ចឹងទៅក៏ស្អាតដែរហ្នឹងហើយបន្តមកចូលទៅមើលកន្លែងផ្សេងទៀតហ្នឹងមានស្អីទេយើងនឹងពុតបោសាត់ទៅមើលមើលបងមកភាពដើរតាមនឹងគឺមានច្រើនដើរមិនសពទេនឹងដោយមានសាសនាមានអីច្រើនបងហើយអាត្មាដើរមិនសពទេនេះគឺជាកន្លែងនេះវាមានឯករាជ្យបងនឹងហើយវាមានឯករាជ្យនៅភ្នំពេញឥឡូវនៅអង្គរណាបងនៅសួនបៃតងនឹងហើយពុទ្ធបរិស័ទទស្សនាមើលទៅបងវាមានឯករាជ្យណាហើយទៅទៀតបងក្នុងទស្សនាមើលផ្សេងផ្សេងទៀតមានស្អីខ្លះពុទ្ធបរិស័ទនឹងទៅមើលបងមានសัตว์មានអីចឹងទៅធ្វើជារូបសំណាកណាចឹងមានច្រើនបងមានច្រើននៅក្នុងទីនេះអាចដើរមើលបានទស្សនាចឹងទៅបងណាมันមានការសំដែងក៏ប៉ុន្តែមានផ្សារថ្មីណាពីមុនណារូបផ្សារបងណាអ្នកកន្លែងគេធ្វើមួយយ៉ាងដែរណាពុទ្ធបរិស័ទអង្គធ្វើអញ្ចឹងទៅបានទស្សនាទាំងអស់គ្នានេះនៅរាជធានីភ្នំពេញណានៅកន្លែងហ្នឹងដូនពេញហ្នឹងបងហ្នឹងឯងឃើញស្អាតទេបង
ណាហ្នឹងគឺទស្សនាចឹងប៉ុណ្ណាដែរហើយកន្លែងនេះមានព្រះពុទ្ធធំបងបរិនិព្វានដែលជាទីកន្លែងចូលទៅគួរឲ្យយើងជ្រះថ្លានមស្ការកន្លែងល្អបងហ្នឹងហើយមានព្រះពុទ្ធរូបដែលយើងគួរគោរពបូជានៅទីកន្លែងនេះនឹងមានព្រះអង្គធំបងណាហើយខ្ញុំគណៈអាត្មាភាពក៏បានទៅនមស្ការនៅទីនោះផងដែរនឹងដោយឃើញក៏តាំងចិត្តនមស្ការចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងហើយបុណ្យបោសសត្វយើងទស្សនាឃើញធំហីបងហ្នឹងហើយភ្ជាប់ដោយអាវាតគឺការមិនធ្វើបាបទាំងពួងសំកុសលកិរិយាចម្រេះចិត្តឲ្យស្អាតផុតផងហ្នឹងហើយនេះគឺរូបព្រំបងហ្នឹងហើយនេះគឺកន្លែងដែលយើងថតពេញនឹងទស្សនាទៅឃើញព្រះអង្គបរិនិព្វានធំបងធំណាស់ហ្នឹងប៉ុណ្ណឹងគឺយើងអាចទៅទស្សនាបានហ្នឹងហើយតើថាឈូកវាមិនទាន់ផ្កាមិនទាន់ចេញផ្កាប៉ុន្តែយើងទស្សនាបងទស្សនាទៅឃើញហើយដើរមិនសពបងមិនសពទេសួនបៃតងកូននឹងបងហ្នឹងហើយច្រើនណាស់អាត្មាក៏រន្តថតត្រុសត្រុសបានចូលទស្សនាហើយក៏ឲ្យពុទ្ធបរិស័ទយើងបងប្អូនយើងអ្នកទស្សនាហ្នឹងបានឃើញតាមផ្លូវហើយមានដំរីមានអីអូហើយទៅប្រកែថតរូបហ្នឹងអាចថតបានហ្នឹងហើយមានរូបចម្លាក់ធំធំផងហ្នឹងដែលចិត្តតិភាពដែលយើងបានទស្សនាទាំងអស់គ្នាណាហើយអាត្មាភាពបានចូលទៅនឹងគឺដូចបានជម្រាបឲ្យថាថតមិនអស់ទេនៅក្នុងទីហ្នឹងណាដោយការដើរទៅមិនអស់ទេបងហ្នឹងមានរូបច្រើនទីឃ្លានៅក្នុងទីនេះបងមានទឹកធ្លាក់មានអីចឹងទៅបងមានកន្លែងទឹកធ្លាក់ណាហើយគេធ្វើទឹកហូរមកណាតាមថ្មណាហើយផ្ទះនេះមុនគឺមានគេសំដែងមានអីចឹងទៅប៉ុន្តែស្ងាត់បងស្ងាត់ហ្នឹងហើយស្ងាត់ហើយតាមនេះគឺមានទឹកមានអីចឹងទៅហូរហែបងហ្នឹងគឺយើងបានទស្សនានៅក្នុងសួនបៃតងកូនេះហ្នឹងហើយពុទ្ធបរិស័ទយើងនឹងទស្សនាមើលទៅបងហើយអាត្មាភាពនឹងនេះកន្លែងគេអ៊ូអរពីមុនកន្លែងសំដែងកន្លែងភូមិជនជាតិកន្លែងអីចឹងទៅសំដែងច្រើនដើរលើខ្សែហ្នឹងហើយមានច្រើនតាមហ្នឹងដែលមកមុនប៉ុន្តែឥឡូវហ្នឹងអស់ហើយបងมันមានដូចមុនទៀតទេណានៅតែផ្ទះនៅតែការសាងសង់ចឹងបងហ្នឹងហើយឃើញស្អាតស្អាតបងរៀបចំវិចិត្ររចនាចឹងទៅបងហើយទីផ្ទះទឹកហ្នឹងហើយមានទីកន្លែងតែដើរមើលទៅបងណាអាត្មាពេលបានដើរកៅភូមិលិចទឹកបងភូមិលិចទឹកណាភូមិលិចទឹកនៅក្នុងអាហ្នឹងគឺមានស្រះមានអីចឹងទៅណាដើរទៅឃើញស្អាតដែរបងរៀបចំហ្នឹងណាហើយក្នុងទីនេះគឺមានទីធានាមានទីកន្លែងដើរមើលថតអីបានច្រើនបងហ្នឹងហើយព្រះទឹកកន្លែងនេះស្ងាត់រៀងស្ងាត់បន្តិចហើយហ្នឹងហើយណាបងពុទ្ធបរិស័ទទស្សនាមើលទៅបងនេះគឺព្រះទឹកណាខ្ញុំគណៈអាត្មាភាពដើរថតយ៉ាងលឿនបងដោយមិនបានអង្គទេពីព្រោះ
ចូលមកក៏យងយូរហើយដើរអញ្ចឹងក៏បញ្ញាប់ទៅវិញបងនឹងឯពុទ្ធបរិស័ទយើងទស្សនាក្នុងរូបភាពប៉ុណ្ណឹងឯងពុទ្ធមកភាពបានមកអង្គរហើយក៏ឆ្លៀតចូលមកសួនបៃតងហ្នឹងហ្នឹងឯងដែរពុទ្ធបរិស័ទយើងបានទស្សនានៅក្នុងរូបភាពដែលបានរៀបរាប់ពីពរណីមកនេះខ្ញុំគិតថាភាពបានដែរហ្នឹងហើយក៏សូមអភ័យទោសផងក្រែងលោបើមានកំហុសកុសឆ្គងឲ្យការនិយាយស្ដីអីទៅបងហ្នឹងហើយនេះគ្រាន់តែបានពុទ្ធបរិស័ទយើងទស្សនាទេបងនឹងអ្នកដែលចង់មកអង្គរវត្តអាចមកដើរមើលទស្សនានៅក្នុងទីនេះបានបងហ្នឹងហើយសូមអរគុណនិងអរគុណដែលពុទ្ធបរិស័ទបានទស្សនានៅការរៀបរាប់ដោយដែលខ្ញុំគណៈអាភិបាលថតនៅក្នុងវីដេអូនេះនៅក្នុងកន្លែងសួនបៃតងអង្គរបងនឹងក៏ដល់វេលានឹងបញ្ចប់ត្រឹមប៉ុណ្្នឹងឯងបងហ្នឹងហើយសូមអរគុណនិងអរគុណបងដែលពុទ្ធបរិស័ទចំណាយពេលវេលាក្នុងការទស្សនាបងសូមចម្រើនពរ